សូមអរគុណបងប្អូនគ្នាបាទកំពីម៉ាថាយជំពូក6ខ22និង23នៅក្នុងទំព័រ1248អាចកៀងរបស់រូបកាយគឺជាភ្នែកដូច្នេះបើភ្នែកអ្នកល្អនោះរូបកាយអ្នកទាំងមូលនឹងបានភ្លឺតែបើភ្នែកអ្នកអាក្រក់វិញនោះរូបកាយអ្នកទាំងមូលនឹងត្រូវងងឹតសូន្យយ៉ាងនោះបើពន្លឺដែលនៅក្នុងខ្លួនអ្នកជាសេចក្តីងងឹតហើយចុះសេចក្តីងងឹតនោះនឹងបានជាខ្លាំងអំបានមកតោះនោះជួនកាលនៅពេលដែលយើងឮថាភ្នែកល្អយើងមិនបានគិតវែងឆ្ងាយយើងស្មានតែជាទម្រង់នៃភ្នែកឬក៏ជារូបរាងរបស់ភ្នែកឬក៏ជាសម្រស់របស់ភ្នែកដែលហៅថាជាភ្នែកល្អបើសិនជាពាក្យនេះមានន័យត្រង់ដូច្នោះមែនយើងទាំងអស់គ្នានឹងមានបញ្ហានៅក្នុងសេចក្តីជំនឿពីព្រោះភ្នែកយើងមិនបានល្អដូចជាភ្នែកពួកតារាតារានោះទេមានទេបងប្អូនណាពួកតារាតារាភ្នែកគេល្អស្រស់ហើយស្អាតភ្នែកយើងមិនបានស្អាតដូចគេទេដូច្នេះបើសិនជាព្រះបន្ទូលនេះនិយាយចំទៅលើភ្នែកដែលមានរូបរាងមានសម្រស់យើងស្អាតហើយសេចក្តីជំនឿយើងមិនដឹងធ្វើយ៉ាងណាទេដូច្នេះយើងពិចារណាឲ្យបានយល់ពីភ្នែកល្អនេះតើព្រះម្ចាស់ចង់និយាយទៅលើអ្វីបើសិនជាភ្នែកយើងពេលដែលយើងបើកឡើងហើយយើងអត់ឃើញពន្លឺរូបកាយយើងក៏ត្រូវមុនដែរមិនដឹងអ្វីសោះដូច្នេះយើងក៏មានការពិសោធន៍នៅក្នុងជីវិតដែលយើងរស់មកទល់ពេលបច្ចុប្បន្នសប្តាហ៍នេះបើសិនជាបងប្អូនចង់ធ្វើការមួយភ្លាមភ្លាមនៅក្នុងពេលឥឡូវនេះពេលដែលយើងបើកភ្នែកគឺយើងបានឃើញពន្លឺបញ្ជាក់ពីសេចក្តីល្អរបស់ភ្នែកដែលធ្វើឲ្យយើងអាចមើលឃើញប៉ុន្តែបើសិនជាបងប្អូនបិទភ្នែកភ្លាមតើភ្នែករបស់យើងតើជាយ៉ាងណាតើជាងងឹតយើងអត់ឃើញនៅពេលណាដែលងងឹតរូបកាយយើងនេះក៏មកដែរបងប្អូនដើរប្រកាសជាជួលនេះជួលនោះទង្គិចនេះទង្គិចនោះធ្វើឲ្យរូបកាយយើងមានការឈឺមានការប៉ះពាល់នៅពេលដែលគ្មានពន្លឺដែលភ្នែកយើងមិនអាចមើលឃើញដូច្នោះភ្នែកល្អគឺព្រះម្ចាស់ចង់សម្ដៅចង់ប្រាប់ពីភាពដែលធ្វើឲ្យយើងមើលឃើញជាពន្លឺដែលនឹងត្រូវបើកបង្ហាញចំពោះជីវិតដែលយើងអាចឃើញអាចយល់សំខាន់គឺព្រះម្ចាស់ចង់ផ្ដោតទៅលើជីវិតអ្នកដែលជឿព្រះគឺត្រូវតែយល់ព្រះបន្ទូលរបស់ផងព្រះអង្គបើកាលណាយើងឮព្រះបន្ទូលព្រះយើងមិនយល់គឺយើងនៅក្នុងភ្នែកអាក្រក់គឺជាសេចក្តីងងឹតដែលធ្វើឲ្យយើងមានគំនិតស្មានជាច្រើននៅក្នុងដំណើរជីវិតដែលយើងរស់នៅក្នុងសេចក្តីជំនឿជឿចំពោះព្រះតើយើងនៅក្នុងប្រភេទជាភ្នែកល្អ
ឬក៏ជាភ្នែកអាក្រក់ព្រះអង្គម្ចាស់មិនបាននិយាយទៅលើអ្នកដែលមានភ្នែកគេថាខ្មែរយើងហៅថាខ្វាក់តែគ្នាងងឹតពីកំណើតព្រះអង្គម្ចាស់ចង់និយាយចឹងទីចង់និយាយពីភ្នែកដែលយើងបើកមើលឃើញដូចគ្នាប៉ុន្តែយើងមិនយល់នៅក្នុងការដែលយើងជឿចំពោះព្រះមនុស្សជាច្រើនចប់ថ្ងៃនេះដែលយើងមើលឃើញគ្រប់គ្នាយើងស្គាល់យើងដឹងតែយើងអត់យល់នេះហើយជាគោលសំខាន់ដែលព្រះម្ចាស់បើកបទគម្ពីរនេះជាសេចក្តីលាក់កំបាំងនៅក្នុងភ្នែកល្អគឺជាភ្នែកដែលមើលឃើញហើយយល់អាចចាប់បានពីសេចក្តីអាចកំបាំងដែលព្រះបន្ទូលព្រះបានបើកសម្ដែងឡើងគឺអ្នកនោះអត់ស្មានទេអ្នកនោះអត់តាមគេតាមឯងទេគឺពិតប្រាកដជាក់ច្បាស់នៅពេលដែលយើងបានទទួលព្រះបន្ទូលព្រះដឹងថាព្រះមានលក្ខណៈយ៉ាងណាព្រះអង្គមានប្រជេស្តាយ៉ាងណាព្រះអង្គអាចជួយយើងបានដល់កម្រិតណាព្រះអង្គអាចធ្វើអ្វីបានខ្លះសម្រាប់ជីវិតរបស់យើងគឺយើងយល់យើងជាក់ច្បាស់ពិតប្រាកដដោយព្រោះភ្នែករបស់យើងបានជួបនូវពន្លឺរបស់ព្រះមនុស្សជាច្រើនគេមើលឃើញដែរតែអត់យល់គេអត់ដឹងពីប្រជេស្តាព្រះបែរទៅជាមើងងាយបែរទៅជាប្រមាថបែរទៅជាគិតថាព្រះជាមនុស្សសាមញ្ញធម្មតានោះហើយជាភ្នែកអាក្រក់ភ្នែកអាក្រក់គឺងងឹតតែកណ្ណាយើងងងឹតយើងលែងដឹងអ្វីទាំងអស់គឺយើងស្មានយើងស្មានចង្កាស្មានទៅត្រូវបានរួចខ្លួនតែបើស្មានខុសបងប្អូនយ៉ាងដូចតែគឺនឹងត្រូវបរាជ័យនឹងត្រូវទទួលគ្រោះថ្នាក់ចឹងហើយបានជាព្រះបន្ទូលព្រះអង្គតែងតែព្រះមានព្រះបន្ទូលប្រាប់ថាបើសិនជាយើងងឹតហើយត្រូវតែរោគអ្នកដែលមានពលឿនោះឲ្យបដិដៃយើងរោគអ្នកភ្នែកល្អមកដិដៃយើងបានយើងគិតផុតពីអរណ្ដៅនោះបើមិនអញ្ចឹងទេយើងនឹងធ្លាក់រណ្ដៅទាំងអស់គ្នាពីព្រោះអ្នកដិដៃយើងក៏ងឹតដែរគេនឹងធ្លាក់នៅក្នុងរណ្ដៅចឹងហើយបើកណាយើងមិនយល់ព្រះបន្ទូលព្រះបងប្អូនត្រូវតែរោគអ្នកណាដែលគេអាចមានសមត្ថភាពបញ្យល់ប្រាប់ឲ្យយើងយល់ពីព្រះបន្ទូលព្រះបើយើងទៅរោគអ្នកដែលមិនយល់ព្រះបន្ទូលព្រះបងប្អូននឹងធ្លាក់ទៅក្នុងសេចក្តីដែលខុសសេចក្តីដែលស្មានសេចក្តីដែលយល់មិនដល់នៅក្នុងសេចក្តីជំនឿធ្វើឲ្យយើងខ្សោយធ្វើឲ្យយើងអាចដាច់ពីការគ្រប់គ្រងរបស់ព្រះដោយព្រោះសេចក្តីស្មានដែលយើងមិនអាចយល់ពីភាពពិតរបស់ផងព្រះអង្គចាស់នៅក្នុងព្រះបន្ទូលព្រះអង្គបានមានព្រះបន្ទូលឲ្យយើងទាំងអស់គ្នាបានមានការចាប់អារម្មណ៍ចំពោះអ្នកដែលជឿព្រះតើយើងយល់ពីព្រះអង្គឬមួយក៏យើងមិនយល់ពីព្រះដែលបានបើកសម្ដែងព្រះបន្ទូលនេះឬមួយក៏យើងគ្រាន់តែនិយាយថាខ្ញុំគ្រាន់តែជឿបានរួចដើម្បីឲ្យមានឈ្មោះថាខ្ញុំជាអ្នកជឿព្រះដែរមួយចំនួនបានគិតដូច្នោះបើយើងគិតទៅចង់ភាកច្រើនទៅទៀតនៅក្នុងពេលគ្រាបច្ចុប្បន្នសប្តាហ៍នេះបើបងប្អូនគិតពិចារណាមែនទេទៅតាមព្រះបន្ទូលដែលព្រះអង្គចាស់មានព្រះបន្ទូលថាហើយបានច្រើនតែរឹតបាត់ទេមែនទេបងប្អូនចូលទៅក្នុងលក្ខណៈនេះឯង
ដែលអ្នកថាជាព្រះតែអត់យល់អ្វីសោះគ្រោះថ្នាក់នៅក្នុងសេចក្តីជំនឿអ្នកជាព្រះត្រូវតែប្រុងប្រយ័ត្នដើម្បីរក្សាពន្លឺកុំឲ្យពន្លឺនោះទៅជាងងឹតបងប្អូនថាជាព្រះមុនដំបូងគឺអិចសាយគឺមានលក្ខណៈខ្មែរហៅថារំភើបអរសប្បាយគឺស្រឡាញ់ព្រះអង្គមែនទេតែគ្រាក្រោយមកមួយឆ្នាំពីរឆ្នាំកន្លងផុតមកស្រាប់តែរសាយទៅវិញធ្វើឲ្យពន្លឺដែលនៅក្នុងខ្លួនទៅជាងងឹតពាក្យថារងឹតបានធ្វើមានន័យដូចម្តេចគឺបណ្ដាលឲ្យខូចនៅសេចក្តីជំនឿដែលជឿចំពោះព្រះគឺជឿព្រះអង្គហើយនៅតែប្រព្រឹត្តតាមលក្ខណៈភាពចាស់របស់ខ្លួនដដែលឥតកែប្រែអ្វីទាល់តែសោះនៅក្នុងជីវិតថ្មីជាមួយនឹងព្រះអង្គគួរសោកស្ដាយគឺអ្នកនោះនៅតែជឿទាំងអស់អ្នកនោះទៅទាំងអស់ខាងណាក៏ទៅជឿព្រះក៏ជឿជឿអរៈក៏ជឿជឿដុំថ្មក៏ជឿជឿទាំងអស់នោះហើយដែលគ្រោះថ្នាក់នៅក្នុងសេចក្តីងងឹតដែលយើងមិនអាចយល់ដល់ពន្លឺពិតរបស់ព្រះដូច្នេះតើយើងបន្តឲ្យសេចក្តីជំនឿដែលយើងហៅថាជាពន្លឺដែលយើងហៅថាជាភ្នែកល្អដែលយើងភ្លឺដែលយើងយល់ឲ្យពន្លឺរបស់យើងទៅជាងងឹតឲ្យជីវិតយើងធ្លាក់ទៅក្នុងសេចក្តីដែលមិនយល់ពីអំណាចព្រះចេស្តារបស់ព្រះតែយើងគួរបណ្ដោយធ្វើដូច្នោះដែរទេនៅក្នុងព្រះគម្ពីរបានបើកសម្ដែងបានបង្ហាញជាច្រើននៅក្នុងគ្រាបច្ចុប្បន្នសប្ដាហ៍នេះជួនកាលបងប្អូនឃើញមនុស្សជាច្រើនមកព្រះវិហារកាន់ព្រះគម្ពីរប៉ុន្តែគ្រាន់តែកាន់មកថ្ងៃបរិសុទ្ធតែប៉ុណ្ណោះក្រៅពីថ្ងៃបរិសុទ្ធគឺគេទុកចោលថែមទាំងមិនបានមើលបន្តិចទាល់តែសោះជួនកាលគេមានគម្ពីរ12-3គេដាក់គ្រប់ទីកន្លែងដាក់លើក្បាលទំនេរក៏គេដាក់គេកាន់មកព្រះវិហារក៏គេកាន់គេទុកនៅកន្លែងណាសម្រាប់ងាយស្រួលសម្រាប់គេដើម្បីបង្ហាញទៅដល់ភ្ញៀវឲ្យគេបានឃើញថាខ្ញុំមានព្រះគម្ពីរប៉ុន្តែសេចក្តីជំនឿជឿចំពោះព្រះគឺងងឹតគួរឲ្យសោកស្ដាយដូច្នេះការកាន់ព្រះគម្ពីរមិនមែនបញ្ជាក់ថាអ្នកនោះជឿព្រះអ្នកជឿព្រះគឺបញ្ចេញពីអកប្បកិរិយាពីការផ្លាស់ប្រែនៃជីវិតជីវិតដែលផ្លាស់ប្រែជាថ្មីនៅក្នុងព្រះអង្គតើយើងបានផ្លាស់ប្រែដែរឬទេដែលពីដើមយើងធ្លាប់កុហកពូតផងឥឡូវខ្ញុំជម្រុះចាញ់ពីដើមយើងធ្លាប់ជាមនុស្សដែលមានកំហឹងឥឡូវខ្ញុំជម្រុះចាញ់ជាមនុស្សដែលរៀបសារនោះហើយដែលជាភ្នែកល្អភាពផ្លាស់ប្រែភាពផ្លាស់ប្ដូរគឺជាពន្លឺព្រះដែលនៅក្នុងជីវិតអ្នកដែលយល់ព្រះបន្ទូលរបស់ផងព្រះអង្គបើព្រះបន្ទូលនេះគ្មានអំណាចគ្មានបញ្ជាស្ដារនឹងកែប្រែជីវិតយើងទេជំនឿយើងគឺងងឹតគួរឲ្យសោកស្ដាយនៅពេលដែលយើងជឿព្រះតែងងឹតអ្នកងឹតនេះហើយដែលព្រះអម្ចាស់និយាយថា
អញមិនស្គាល់ឯងទេបងប្អូនឯងខកចិត្តមែនទេមែនទេជឿព្រះ10ឆ្នាំ20ឆ្នាំព្រះអង្គថាអត់ស្គាល់គួរឲ្យសោកស្ដាយដូច្នេះបានជាគោលសំខាន់នៃជឿព្រះត្រូវតែយកចិត្តទុកដាក់ក្នុងការរៀនក្នុងការស្ដាប់ជាពិសេសគឺថ្ងៃបរិសុទ្ធដែលទ្រង់នឹងប្រទានពរសម្រាប់ព្រះបន្ទូលរបស់ផងព្រះអង្គឲ្យយើងបានទទួលសេចក្តីយល់ដឹងចេះថ្លឹងថ្លែងចេះពិចារណាយល់ពីសេចក្តីពិតនេះព្រះអង្គសោកស្ដាយមែនទេបានជាព្រះម្ចាស់បង្ហាញពីសេចក្តីពិតបើថាយើងពិតជាស្រឡាញ់ភ្នែកពិតជាស្គាល់ភ្នែករបស់យើងមែនបងប្អូនត្រូវតែរក្សាភ្នែកនេះឲ្យនៅតែភ្លឺកុំឲ្យភ្នែកយើងតោកជាមួយសំខាន់ក្នុងការដែលយើងជឿចំពោះព្រះអង្គដូច្នេះបានជាព្រះម្ចាស់បើសម្ដែងព្រះបន្ទូលនេះឲ្យបង្ហាញយើងឲ្យយើងយល់មិនបាននេះតោកជាមួយងឹតគម្ពីរលូកាចំពោះ11ខ35បាននិយាយថាដូច្នេះចូលប្រយ័ត្នក្រែងពន្លឺដែលនៅក្នុងខ្លួនអ្នកជាសេចក្តីងងឹតវិញអូធ្ងន់បងប្អូនកាន់តែធ្ងន់ចំពោះអ្នកដែលជឿព្រះយូរយូរទៅទៅជាងងឹតអស់ពន្លឺនៅក្នុងខ្លួនមិនបានទៅជាអញ្ចឹងមិនបានខ្ញុំជឿព្រះអង្គយូរយូរទៅខ្ញុំទៅជាងងឹតគឺមានការនេះកើតឡើងបានជាព្រះបន្ទូលបានបើកសម្ដែងឡើងដើម្បីជាការរំលឹកការដាស់តឿនដល់អ្នកដែលជឿព្រះអង្គមួយចំនួនដែលធ្វើឲ្យពន្លឺនេះត្រប់បាត់ធ្វើឲ្យពន្លឺទៅជាងងឹតឲ្យព្រោះអ្វីពីព្រោះអ្នកជឿនោះនៅតែរស់តាមរបៀបលោកីយ៍ដដែលអត់ផ្លាស់ប្ដូរទាល់តែសោះជឿព្រះហើយនៅរបៀបលោកីយ៍ធ្វើតាមគំនិតចាស់ជឿព្រះហើយនៅគោរពអារក្សគោរពអ្នកតាគោរពដុំថ្មគោរពទឹកស្ទឹងថាជាព្រះគោរពសត្វអ្វីផ្សេងផ្សេងទៅតាមចំណងចិត្តដែលចង់ដែលចិត្តដែលចង់ទទួលចិត្តដែលចង់ធ្វើនៅក្នុងគ្រាបច្ចុប្បន្នសពនេះបងប្អូនណាឃើញអ្នកជឿព្រះមួយចំនួននៅតែចង់បោះដៃហើយជឿព្រះព្រោះអ្វីពីព្រោះអត់យល់មិនមែនអ្នកតូចទេអ្នកបង្រៀនគេថែមទៀតហើយចង់បោះដៃអត់ហ៊ានចង់ច្រើនទេខ្លាចគេឃើញចង់មកតសៃដើម្បីលាក់ក៏មកគេឃើញប៉ុន្តែទោះបីយ៉ាងណាក៏មិនអាចលាក់ពីភ្នែកមនុស្សបានឡើយគេមើលឃើញតើមោះនឹងមានតម្លៃអ្វីមានអំណាចអ្វីបានជាអ្នកនោះមិនអាចលាក់បងបានក្រោយពីពេលដែលយើងគិតថាយើងជាមនុស្សដែលជាពលិរបស់ព្រះគួរឲ្យសោកស្ដាយបងប្អូនណាកណាយើងជឿព្រះអង្គយើងមិនយល់ព្រះបន្ទូលព្រះគឺយើងប្រព្រឹត្តការអ្វីដែលខុសឆ្គងជាមួយនឹងព្រះហឫទ័យព្រះដែលព្រះទ្រង់បានហាមមិនអើយើងធ្វើកិច្ចការទាំងអស់នោះចឹងហើយបានសេចក្តីថាបងប្អូនអ្នកមកប្រាប់មកក្រាបថ្លែងបង្គំព្រះកុំឲ្យព្រមតែលឺព្រះបន្ទូលទៅរួចរួចរត់ដល់លក់ទៅទៀតដឹងតែក្រាបថ្លែងលក់ទៅតែម្ដងដូច្នេះគួរឲ្យសោកស្ដាយក្នុងការដែលយើងស្ដាប់ហើយយើងអត់យល់ងងឹតដូច្នេះហើយតើភ្នែកអាក្រក់នេះវាធ្វើឲ្យជីវិតយើងយ៉ាងដូចម្ដេចគឺធ្វើរូបកាយយើងទៅជាងងឹតពាក្យថាងងឹតនេះគឺបងប្អូនយើងចេះតែស្មានហើយនៅពេលណាដែលយើងឮថាអូអ្នកនេះអាចជួយបានក៏យើងងាកទៅឲ្យគេជួយប៉ុន្តែយើងអត់ដឹងថាអ្នកជួយនោះវាងងឹតដែរយើងអត់ដឹងទេមែនទេបងប្អូនណាបើគេអ្នកជួយនោះគេជាពលឺយើងក៏បានគ្រាន់ប
ន្តែបើអ្នកជួយនោះងឹតតែយ៉ាងដូចម្ដេចព្រះបន្ទូលប្រាប់ថាយ៉ាងដូចម្ដេចនឹងធ្លាក់ទៅក្នុងរណ្ដៅតពីនឹងធ្លាក់ទៅទាំងអស់គ្នាធ្លាក់ទៅអ្នកជួយធ្លាក់ទៅអ្នកដែលឲ្យគេដឹកដៃព្រោះវាងឹតទាំងអស់គ្នាចឹងហើយបានថាយើងត្រូវថាប្រុងប្រយ័ត្ននៅក្នុងការដែលគេជួយតើអ្នកនោះជាអ្វីដែលមកជួយសម្រាប់ជីវិតរបស់ផងយើងជាព្រះត្រូវតែមានពន្លឺយល់ពីជីវិតថ្មីក្នុងព្រះអង្គការដែលបងប្អូនយល់ពីជីវិតថ្មីនៅក្នុងព្រះគឺជាសេចក្តីលះបង់ផ្នែកលោកីយ៍សច្ឈាមនិងជំនឿចាស់គឺគ្រប់អ្វីៗដែលទោះប្រឆាំងនឹងប្រហាតីនៃព្រះគឺជាព្រះបន្ទូលដែលព្រះទ្រង់បានហាអ្វីដែលទ្រង់ហាកុំចង់សាររបស់កណាបងប្អូនសាររបស់បងប្អូននឹងត្រូវទទួលគ្រោះថ្នាក់ឬក៏បញ្ហានៅក្នុងជីវិតអ្វីដែលព្រះបន្ទូលទ្រង់ហាបងប្អូនត្រូវតែគិតចាយកុំធ្វើកុំប្រព្រឹត្តកុំឲ្យសារពីព្រោះព្រះអង្គជ្រាបព្រះអង្គដឹងរួចស្រេចពីការទាំងអស់នេះមុននឹងពេលដែលមានព្រះបន្ទូលព្រះវិញ្ញាណបរិសុទ្ធបានចងក្រងជាបទគម្ពីរនេះមកគឺព្រះបានជ្រាបការនេះទាំងអស់ការអ្វីដែលមនុស្សគួរធ្វើការអ្វីដែលមនុស្សមិនគួរធ្វើមើលព្រះបន្ទូលព្រះហើយយើងនឹងដើរតាមយើងនឹងបានសុខសាន្តនៅក្នុងជីវិតដែលយើងជឿចំពោះព្រះអង្គដើម្បីឲ្យភ្នែកអ្នកល្អគឺអ្នកនឹងคลายទៅជាមនុស្សដែលមានសេចក្តីអំណរអ្នកដែលលះបង់អ្នកដែលចេះតតាំងជាមួយនឹងអំណាចអាក្រក់ជីវិតនេះនឹងបានរីករាយសប្បាយហើយរស់នៅដែលមានព្រះគង់នៅជាមួយព្រះដ៏អស្ចារ្យបានការពារបានគត់គង់ហើយនឹងថែរក្សាភាពយល់ជាក់ច្បាស់នៅក្នុងជំនឿគឺជួយឲ្យជីវិតបានសេចក្តីកំសាន្តចិត្តស្កប់ចិត្តនៅអ្វីៗដែលខ្លួនបានធ្វើគឺបងប្អូនបានស្កប់ចិត្តអ្វីដែលបងប្អូនមានបងប្អូនសប្បាយអ្វីដែលបងប្អូនបានគ្រប់គ្រងជារបស់បងប្អូនគឺបងប្អូនគឺថាបើពាក្យខ្មែរយើងបានស្ដែងថាវាគ្រប់គ្រាន់សម្រាប់ជីវិតដែលមានព្រះជាអ្នកគ្រប់គ្រងជាអ្នកផ្ដល់គឺយ៉ាងមានរំជើបរំជួលទេគឺស្រឡាញ់ព្រះជាទីមួយស្រឡាញ់ក្រុមគ្រួសារញាតិមិត្តរហូតទៅដល់អ្នកដទៃពលិព្រះបាននៅក្នុងខ្លួនអ្នកបងប្អូនហើយពីដើមគ្រាន់តែភ្នែកភ្លឺទេណាបងប្អូនហើយតែពេលណាបងប្អូនគោរពហើយធ្វើតាមព្រះបន្ទូលព្រះពលិព្រះបាននៅក្នុងខ្លួនជីវិតអ្នកដែលមានភ្នែកល្អណាស់បានស្បែកថាអ្នកដតៃមើលមកឃើញព្រះនៅជាមួយបងប្អូនឃើញព្រះដឹកនាំជីវិតបងប្អូនឃើញព្រះដែលគ្រប់គ្រងការពារជីវិតបងប្អូនឃើញបងប្អូនធ្វើតាមព្រះខុសគ្នាបងប្អូនណាអ្នកដែលមានភ្នែកភ្លឺនេះគឺជាអ្នកដែលធ្វើតាមព្រះមិនអ្នកប្រើព្រះទេណាពួកដែលនៅក្នុងងឹតគឺគេប្រើព្រះគេអត់ធ្វើតាមព្រះទេគេប្រើព្រះភាពខុសប្លែកគ្នាគឺខ្ញុំនឹងបញ្យល់នៅមេរៀនក្រោយបើបងអូនបានយល់ពីព្រោះជាលក្ខណៈពេលដែលជាចម្រៅអាកំបាំងនៅក្នុងសេចក្តីពិតដែលនឹងត្រូវបើកសំឡេងថាតើអ្នកណាជាអ្នកបម្រើព្រះអ្នកណាជាអ្នកប្រើព្រះ
មានរៀងក្រោយនឹងបានជួបភាពដែលយល់ច្បាស់គឺជីវិតយើងបានផ្លាស់ប្រែទាំងស្រុងបងប្អូនអត់មានផ្លាស់ប្រែបន្តិចបន្តួចទេពីព្រោះជំនឿយើងមិនមែនទៅតែមួយថ្ងៃទេគឺយើងយ៉ាងតិចក៏10ឆ្នាំកន្លងផុតមកហើយដូច្នេះបងប្អូនផ្លាស់ប្រែច្រើនណាស់នៅក្នុងជីវិតប៉ុន្តែមិនទាន់អស់ខ្ញុំឃើញបងប្អូននៅតែរៀនជំរុញរាល់ថ្ងៃយើងតតាមរាល់ថ្ងៃដើម្បីទាមទារយកសក្តីអ្វីថ្មីថ្មីនៅក្នុងជីវិតថ្មីដែលព្រះបានប្រទានមកសម្រាប់ការដែលយើងរស់នៅឲ្យបានកាន់តែល្អប្រសើរឲ្យបានកាន់តែគប់ដល់បរាជ័យនៃព្រះហើយយើងបានក្លាយជាអ្នកដែលតម្កើងនាមព្រះលើអស់ទាំងនាមដែលមាននៅលើលោកសព្វថ្ងៃនេះអ្នកដែលមានព្រះគង់នៅជាមួយគឺសេចក្តីជំនឿនៅក្នុងព្រះយេស៊ូវបានជាពន្លឺដល់រូបកាយរបស់អ្នកបានស្បែកការរូបកាយយើងក៏បានសុខស្រួលដែររូបកាយយើងមិនសុខគ្រោះគ្រាដោយមុនទេពីព្រោះចិត្តរបស់យើងនេះចេះយល់ដឹងចេះថែរក្សាអស់អប់ដូចគ្រាមុនទេកាលយើងមិនទាន់មានព្រះគៀងស្អប់រូបកាយយើងស្អប់មុខយើងមិនស្អាតតែដល់បងប្អូនជឿព្រះលែងខ្វល់ពីការនោះទាំងអស់ទោះបីជាបងប្អូនធាត់ទោះបីជាបងប្អូនស្គមទោះបីជាបងប្អូនទាបក៏ខ្ពស់ធម្មតាព្រោះអ្វីពីព្រោះវិញ្ញាណយើងបានរឹងប៉ឹងនៅក្នុងសេចក្តីជំនឿវិញ្ញាណយើងជឿជាក់ពិតប្រាកដថារូបកាយនេះបណ្ដោះអាសន្នមួយរយៈតែប៉ុណ្ណោះតើអ្វីដែលនៅថិតថេរអកលជានិច្ចគឺជាវិញ្ញាណរបស់ផងយើងដែលនៅជាប់ជាមួយនឹងព្រះចឹងហើយបានសេចក្តីថាយើងអត់ខ្វល់ខ្វាយពីអ្វីដែលជាភាពបណ្ដោះអាសន្នទេដែលនឹងត្រូវបាត់ប៉ុន្តែក្នុងការដែលយើងរស់នៅលើលោកនេះយើងត្រូវតែថែរក្សារបស់បណ្ដោះអាសន្ននេះដើម្បីឲ្យរបស់បណ្ដោះអាសន្ននេះកុំឲ្យទ្រុបទ្រោមហើយដល់តែមានកម្លាំងរឹងប៉ឹងដើម្បីយើងអាចបម្រើព្រះដោយសេចក្តីរីករាយដោយសេចក្តីអំណរបើសិនជារូបកាយយើងទ្រុបទ្រោមការដែលយើងបម្រើព្រះក៏មានការពិបាកដែរចិត្តហើយព្រះអង្គម្ចាស់ទ្រង់សពប្រហាតីនឹងថែរក្សាទាំងរូបកាយទាំងព្រលឹងវិញ្ញាណអ្នកដែលជឿព្រះឲ្យបានកាន់តែល្អប្រសើរខ្ញុំតែងតែឮអ្នកដែលមិនជឿព្រះនិយាយថាអ្នកដែលជឿព្រះដូចជាមិនចាស់បងប្អូនដែលឮពាក្យនេះទេឮបាទគេថាអត់ចាស់ទេប៉ុន្តែខ្លួនយើងចាស់ថាមានបងប្អូនដែរយើងជឿតែជឿកាយើងត្រឹមត្រូវប៉ុន្តែគេថាយើងអត់ចាស់មិនដឹងជាគេឃើញយ៉ាងម៉េចមិនដឹងជាព្រះអត់គេឃើញដូចម្ដេចខ្ញុំមិនអាចយល់បានប៉ុន្តែជាប្រជេស្ដានៃព្រះដែលព្រះបានគង់នៅជាមួយនឹងយើងហើយបានជាព្រះអង្គម្ចាស់បំផ្លោមតែរូបយើងអត់គេឃើញថាយើងនៅក្មេងក្មេងនៅក្នុងព្រះបងប្អូនហើយសុខໄຂក្រោយពីដំណេកឡើងស្រែកអូយមុនបានក្រោបរួយបើមិនចឹងក្រោបរួយជីជើងជីកែជីខ្នងបន្តែទៅបីជាយ៉ាងណាក៏យើងអស់សប្បាយនៅក្នុងពេលដែលយើងដឹងថាខ្ញុំបានមកថ្វាយបង្គំព្រះខ្ញុំបានជួបជុំជាមួយនឹងរាជទ្រង់ខ្ញុំបានអធិដ្ឋានខ្ញុំបាននិយាយព្រះបន្ទូលព្រះគឺសប្បាយចិត្តសប្បាយសប្បាយចិត្តដល់ក្រុមព្រះអង្គអរគុណដែលព្រះអង្គចា៎ So okay ព្រះអង្គចាស់បានប្រទានពរដល់ជីវិតយើងដែលធ្វើឲ្យយើងមានកម្លាំងមានរឹងប៉ឹងចឹងហើយបានជាចិត្តអ្នកដែលជឿព្រះចិត្តតែមានសន្ទុះតើឧបសគ្គអ្វីយើងអត់ដឹងទេពីព្រោះព្រះគង់នៅក្នុងយើងយើងស្វែងនឹងដឹងព្រះអង្គជានិច្ចឲ្យកម្លាំងឬការអស់កម្លាំងស្ទើរតែដួលសត្វតែមានកម្លាំងព្រឹកដល់ទៅមុខទៀតបានព្រះ
នៅជាមួយយើងព្រះគង់នៅជាមួយយើងប្រាប់យើងមិនជឿគេសើចគេចំអកគេសើចរឿងគេទៅបាទរឿងយើងយើងដឹងថាខ្ញុំទៅមិនរួចតែបើខ្ញុំទៅរួចព្រះទ្រង់ផ្ដល់ដំណឹងឲ្យខ្ញុំទៅបានមិនកម្លាំងខ្ញុំទេព្រះអង្គចង់ឲ្យយើងដឹងកុំឲ្យយើងអួតថាយើងធ្វើអីក៏ទាំងអស់ទៅមិនរួចទេបើព្រះអង្គមិនចាស់មិនជួយក្នុងការដែលយើងមានវ័យចាស់ឲ្យនោះគឺព្រះបានជួយយើងចឹងលើកតម្កើងនាមព្រះសរសើរតម្កើងនាមព្រះអង្គឲ្យបានកាន់តែល្បីទូទាំងឡាអ្នកស្រឡាញ់ព្រះគឺមិនបង្អាក់នៅថ្ងៃបោះសុទ្ធឡើយពុះពៀបងប្អូនពុះពៀ6ថ្ងៃសង្ឃឹមតែថ្ងៃបោះសុទ្ធខ្ញុំនឹងបានជួបជុំជាមួយនឹងរាជទ្រង់ថ្វាយបង្គំព្រះជាមួយគ្នាអស់សប្បាយនៅក្នុងព្រះអង្គបងប្អូនពុះពៀយកថ្ងៃនេះជាថ្ងៃសំខាន់នៅក្នុងសេចក្តីជំនឿដែលយើងមានជាមួយព្រះអង្គមិនមែនតែចិត្តយើងទេគឺព្រះធ្វើការនេះមុនយើងព្រះអង្គធ្វើ6ថ្ងៃព្រមទុកមួយថ្ងៃសម្រាប់ជួបជាមួយនឹងរាជទ្រង់ដូច្នេះរាជទ្រង់ដែលយល់ពីព្រះបន្ទូលព្រះមិនបង្អាក់នៅថ្ងៃបោះសុទ្ធឡើយគឺលើកដំកើងថ្ងៃបោះសុទ្ធគឺពុះពៀទៅបីជាខ្ញុំឈឺទៅបីជាខ្ញុំមានបញ្ហាខ្ញុំអាចទឹះឋានមុនពេលដែលខ្ញុំមកសូមព្រះម្ចាស់ជួយឲ្យខ្ញុំអាចមកថ្វាយបង្គំព្រះបាទនោះហើយជាជោគជ័យនៅក្នុងសេចក្តីជំនឿរូបកាយនេះជាវិហារនៃព្រះព្រះគ្រប់គ្រងហើយតែរក្សាបងប្អូនត្រូវដឹងថារូបកាយខ្ញុំជាវិហារនៃព្រះព្រះគង់នៅជាមួយព្រះការពារព្រះគ្រប់គ្រងហើយព្រះអង្គម្ចាស់ទ្រង់នឹងកែច្នៃពីអ្វីដែលខ្ញុំអាចមិនអាចធ្វើបានខ្ញុំអាចធ្វើបានដោយសារព្រះជាអ្នកបានសូមព្រះអង្គ